ថ្មីថ្មីនេះរដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump លោកបានដាក់នៅការយកនៅពន្ធបន្ថែមទៅនៅលើប្រទេសដែលមានដែលសហរដ្ឋអាមេរិកមានឱនភាពពាណិជ្ជកម្មជាមួយចាដូច្នេះនៅក្រែងដែលតុល្យភាពរបស់ជញ្ជីងពាណិជ្ជកម្មនោះមិនមានលោកបានដាក់នៅការធ្វើនៅយន្តការបដិការមួយដើម្បីថាឲ្យមានលំនឹងនៃជញ្ជីងពាណិជ្ជកម្មជាមួយគ្នានៅក្នុងនោះកម្ពុជាយើងក៏ជាប្រទេសនាំចូលផលិតផលលេចធ្លោមួយទៅក្នុងសហរដ្ឋអាមេរិកហើយសំណួរសួរថាហេតុអ្វីបានជាកម្ពុជាទទួលនៅដល់ទៅពន្ធ49%ពីអាមេរិកហើយថាតើកម្ពុជាពិតជាបានដាក់ពន្ធនៅលើផលិតផលនាំចូលរបស់សហរដ្ឋអាមេរិកដល់97%មែនឬអត់ចានៅក្នុងនេះខ្ញុំសូមធ្វើការបញ្ជាក់ថាកម្ពុជានៅក្នុងនាមជាសមាជិករបស់ WTO ក៏ដូចគ្នាទៅនឹងសហរដ្ឋអាមេរិកនិងប្រទេស166ផ្សេងទៀតដែលសុទ្ធតែជាសមាជិក WTO នេះយើងមានការកំណត់នៅការបន្ទាត់ពន្ធគយជាមួយគ្នាជារួមដែលគេហៅថាជា MFN rate ឬក៏ជា most favored nations tariff rate ចាដែលនៅក្នុងនោះកម្ពុជាគឺធ្វើបានកំណត់នៅក្នុងកាតព្វកិច្ចរបស់ខ្លួនគឺការយកពន្ធនៃការផលិតផលនាំចូលមិនថារបស់សហរដ្ឋអាមេរិកឬក៏របស់ដៃគូពាណិជ្ជកម្មណាផ្សេងផ្សេងទេគឺថាមានចន្លោះពី0រហូតដល់អស់កម្ពស់គឺ35%ចាហើយនៅក្នុងនោះយើងសម្លឹងឃើញថានៅក្នុងឆ្នាំ2024នេះនៅក្នុងជញ្ជីងពាណិជ្ជកម្មនៅលើការនាំចូលរបស់ផលិតផលអាមេរិកមកកម្ពុជាដែលមានបរិមាណប្រហាក់ប្រហែលនឹងជិត300លានដុល្លារនេះចាពន្ធបន្ទាត់ពន្ធខ្ពស់ដល់បំផុតដែលយើងមាននៅលើផលិតផលនាំចូលរបស់សហរដ្ឋអាមេរិកមកកម្ពុជានោះគឺមានត្រឹមតែ29.4%ទេចាបានន័យថាទាបជាង35%ដែលជាបន្ទាត់ពន្ធ maximum ដែលយើងមានជារួមផងដែរនៅលើផលិតផលនៃពាណិជ្ជកម្មដៃគូទាំងអស់ចា។